សូមអនុញ្ញាតគោរពជំរាបសួរប្រិមិត្តជាទីគោរពនិងជាទីរាប់អានបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាដោយការសង្ស័យមែនអាយ៉ាស្ងាត់ស្ងាត់មានសូនីតានិងសូណូដឹកដៃគ្នាទៅដល់ទឹកដីអង្គរខេត្តសៀមរាបបាត់ថែមទាំងនិយាយពាក្យប្លែកៗអ្នកគ្រប់ត្រក៏ដូចជាទស្សនិកជនទូទៅភាគច្រើនច្បាស់ជាស្គាល់មានសូនីតាហើយតើជាតារាសម្ដែងដ៏ល្បីឈ្មោះម្នាក់នៅក្នុងប្រទេសកម្ពុជាព្រមទាំងមានរហស្សនាមរាជនីក្រមាផងដែរតារារូបនេះនៅតែទទួលបាននូវការគាំទ្រខ្លាំងពីសំណាក់មហាជនទូទៅហើយតែងតែលេចមុខក្នុងកម្មវិធីផ្សេងផ្សេងមិនដែលដាច់ឡើយចំណែកនៅមុននេះបន្តិចនាថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2020គេប្រទះឃើញតារាសម្ដែងរូបនេះបានបង្ហោះរូបភាពដល់គួរឲ្យចាប់អារម្មណ៍នៅភ្នាក់ផាលប្រមាណសន្លឹកដែលបានថតជាមួយតារាចម្រៀង Zono ហើយក៏បានពោពាក្យដល់ផ្លែកមួយឃ្លាថាមកសៀមរាបច្រើនដងហើយតែលើកនេះមានអារម្មណ៍ប្លែកមានសូនីតាបានសៀផុសរូបនេះចូលក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនទៀតផងហើយបន្ថែមថាអារម្មណ៍ប្លែកជាងរាល់ដងក្រោយពីឃើញពាក្យបែបនេះភ្លាមហ្វេនហ្វេនជាច្រើនរបស់តារាទាំងពីរឌួងបានចូលខមមិនថាផ្លាយត្រង់បានមកជាមួយក្រាស់សំគ្នាណាស់បងស្រីរងចាំរឿងនេះបន្តទៀតហើយបងនីតាក្នុងឈុតក្នុងរឿងទៀតហើយមានអារម្មណ៍ផ្លាយពេលបាននៅជិតបងដោយការសង្ស័យមែនសំគ្នាមកថាមែនមែនបងសំគ្នាណាស់សង្ឃឹមថាជាគូព្រេងនឹងគ្នាចុះមានស្នេហានៅក្បែរនោះអីបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានរបស់កញ្ញាមានសូនីតាដែលបានដឹកដៃលោកសូណូបាទទៅដល់ខេត្តសៀមរាបផងដែរ